រាល់ថ្ងៃនេះបងគិតថាបងពិបាកហមឬដែលបងស្រឡាញ់អត់ like to find your right person ណា? ពិបាកខ្ញុំហ៊ាននិយាយថាគឺពិបាកហ្នឹងហើយ។ តែបងឯងមានអារម្មណ៍ថាពេលដែលឃើញបងឯងនិយាយចឹងមានអារម្មណ៍ថាខ្ញុំចាប់អារម្មណ៍អ្នកលេងបាល់។ Okay និយាយទៅអ្នកលេងបាល់ពីច្រើនស្មោះ។ ចង់ប្រាប់ថាអ្នកលេងបាល់បោកតបាល់លេថាបោកអូនត្រូវអត់ត្រូវអត់? អត់អត់បោកទេតត អត់តអូន។ ខ្ញុំចង់ទៅជួបយាយខ្ញុំយាយខាងប៉ាពេលដែលគាត់អត់តន់ស្លាប់។ ចាត់ទុកថាយាយគាត់កំពុងតែមើលមកយើងអញ្ចឹងណាអាចមានពាក្យអីនិយាយទៅកាន់គាត់ឥឡូវហ្នឹង? ស្រាប់ខ្ញុំផ្ទាល់ចង់ឲ្យគាត់អត់តន់ចែកឋាន and Call me in the morning to apologize. Every little lie gives me butterflies. អមីមី Miss Grand គួយ Now, ladies, please do listen up. I have only one question for all of you. The question is អរគុណសម្រាប់ចម្លើយនេះខ្ញុំសូមឆ្លើយជាសំណួរអូយលេងអូយលេង okay ស្វាគមន៍បងប្អូនទាំងគ្នាស្វាគមន៍មកកាន់កម្មវិធីមនុស្សស្រីដែលខ្ញុំស្រឡាញ់ហើយសប្តាហ៍នេះគឺយើងនឹងជួបជាមួយ special guest ដែលកំពុងតែ trending ដែលអ្នកទាំងអស់គ្នាហៅប្តីប្តីពេញមាត់ដល់ឥឡូវយើងនឹងហៅគាត់មកដើម្បីជីកកកាយគាត់ឥឡូវនេះគឺជឿជាក់លើ MC នឹងធ្វើការជីកកកាយជីកកគឹះគាត់ឲ្យអស់ជីកកកាយជីកឫសជីកគោគាត់ពីស្នេហាពីមនុស្សដែលគាត់ស្រឡាញ់អញ្ចឹងចង់ដឹងថាតើអ្វីទាំងអស់នោះស៊ីជម្រៅប៉ុណ្ណាកុំភ្លេចជួបជាមួយគាត់ហើយចង់ដឹងថាគាត់ជាអ្នកគេមកឥឡូវជួបគាត់អស់គ្នាសួរ សួរបង អូយឃើញនិយាយថាស្អាតគឺស្អាតហើយឃើញអត់? អូយ ខលដល់នេះឃើញមកមានអារម្មណ៍ថាវាបេះដូងលុតដួចអញ្ចឹងណារកឃើញស្នេហ៍គិតហើយគឺនៅចិត្តនេះ រកឃើញស្នេហ៍ប៉ុន្តែ ពេលនៅចិត្តគាត់ខ្ញុំអារម្មណ៍ដូចឆ្លៃខុសពីគេអញ្ចឹងព្រោះមានអារ ខុសម ម្មណ៍ថា មកនិយាយខុសមក វាបេះដូងរៀងលូតលូតហើយមានអារម្មណ៍ថាដូចញញ័រ ញោ ក្នុងមកយើង អាហ្នឹងមកពីអាការៈស្នេហ៍ មានអារម្មណ៍ថាដូចវិស័យ វិស័យមែន ចា អូមែន ជាវិ តា ស័យក៏អាចធ្វើបាននោះ ហីថា បា បាន ន ថាអូសុំទោស okay បង okay ឥឡូវមុននឹងចូលទៅដល់កិច្ចសម្ភារយើងសម្រួលយ៉ាបាត់សិនណាបងបងឥឡូវមុនចូលដល់សំណួរយើង order ញ៉ាំសិនណាណោះ Okay។ បាយចូលចិត្តម្ហូបរបៀបមិនដែរ? និយាយទៅសម្រាប់ខ្ញុំបានញ៉ាំទឹកស្អីស្អាតអីក៏ឆ្ងាញ់ដែរ។ Okay បាយញ៉ាំមកកំអីកំអចង់ខ្ញុំ អឺ ជំរុញដែលសាំងហ្នឹងមានការចង់ធ្វើចិនរីហៃសូចង់ ញ៉ាំ គេលុយគេចាចា okay បាយញ៉ាំអីសេរីញ៉ាំមកបង។ នេះតំណងហ៎? ចាបាយចូលចិត្តរបៀបមិនដែរ? អូយតំណងច្រើនណាស់នេះ។ តំណងច្រើនម្ហូបអឺជាពិសេសគឺត្រេងហ្នឹងហ្មងត្រេងគឺគ្រប់មុខហ្មងហើយអឺរសជាតិវិញឆ្ងាញ់ហើយតម្លៃវាក៏អត់ថ្លៃដែរតម្លៃវាតាមនេះមួយរៀលជាង2 50អីអស់ហើយបងហើយកែវធំទៀតខ្ញុំយក green tea បងគាត់យក chocolate ខ្ញុំយក green tea បងអើចុះអមមនុស្សស្រីដែលចូលចិត្តញ៉ាំ green tea ចឹងអឺបែងចូលចិត្តអត់? អូមានអីនិយាយទៅខ្ញុំចូលចិត្ត green tea ដែរតែអញ្ចឹងរបៀបយើងចាក់ខូចវិស័យដូចគ្នា។ អូចុះបែងគិតមិនដែរសម្រាប់មនុស្សស្រីចូលចិត្ត green tea ដូចខ្ញុំអញ្ចឹង? និយាយទៅ green tea ផ្អែមសតុនអញ្ចឹងគាត់ចូលចិត្តបែបហ្នឹងគឺអាចនឹងគាត់ថែបបែបហ្នឹងណែ។ ចុះបែងសាក់មកមុខខ្ញុំមើលសតុនអត់? អត់។ ចាមានការកាំងឥឡូវបងឯងអាចវិភាគបានទេសម្រាប់មនុស្សស្រីដែលចូលចិត្តតែបតងខ្ញុំមិនអញ្ចឹង green tea ហើយនឹងមនុស្សស្រីដែលចូលចិត្តរបៀប ice latte បែងអាចវិភាគពីអត្តចរិតរបស់គាត់បានទេ? អឺខ្ញុំគិតថាតាមរយៈការ drink វាមិនអាចនឹងបែងចែកដាច់ទេគ្រាន់ថាសម្រាប់យើងអាចមើលបានថាបើសិនជាចូលចិត្តតែបៃតងអញ្ចឹងគឺមានន័យថាគាត់រៀងរបៀប soft គាត់របៀបរៀង girly girly រៀងក្មេងៗអញ្ចឹងដែលគាត់ចូលចិត្តផ្អែមផ្អែមស្រស់ស្រាយតែបើសិនជាគាត់នៅនេះដែលចូលចិត្តកាហ្វេ ice latte អញ្ចឹងអាហ្នឹងអាចនឹងគាត់អ្នកដែលគាត់ធ្វើការឬក៏អ្នកដែលគាត់របៀបគាត់មានអីត្រូវធ្វើច្រើនដែលគាត់និយាយទៅអាចថារៀងចាស់ទុំជាង។ Okay ឥឡូវមុននឹងត្រៀមមកដល់ចង់ឲ្យបងណែនាំខ្លួនទៅកាន់ទស្សនិកជន។ Okay ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះ Elvin និងជាឈ្មោះក្នុង social ហើយឈ្មោះមែនតើគឺចន្ទតារាហើយសម្រាប់ខ្ញុំផ្ទាល់រងឯងគឺជា content creator ជា influencer ហើយក៏ជា actor មួយរូបដែរ។ You know I want you. It's not a secret I try to hide. You know you want me. So don't keep saying our hands are tied. You claim it's not in the cards and fate is pulling you. ហើយដែលខ្ញុំ focus ហ្មងគឺលើ content creator ច្រើនជា influencer ដែលយើងត្រូវថតpromote ឬក៏យើងថតពី content ផ្សេងផ្សេងអញ្ចឹងទៅតែបើសិនជាមានត្រូវថតគឺថតដូចគ្នា។ Okay ចាំមានត្រូវការតួស្រីអីយកទៅចូលវីដេអូអីអត់? សម្រាប់ខ្ញុំផ្ទាល់តាមតាម content ដែរគ្រាន់តែឥឡូវយើងរងឯងអត់មានអ្នកដែលត្រូវចូលអញ្ចឹងទៅក៏យើងធ្វើអីជាខ្លួនយើងអញ្ចឹងទៅតែបើមានក៏វាល្អដែរ។ ចានៅនឹងអត់ឃើញទេហ៎ មានតែពីមើល អូយម៉ែចេញមកមើលរំលងនេះខ្ញុំខ្លាំងមែ អី នតើ អត់អីទេចាំពេលមាន content អីចឹងចាំលៃលោក លៃលោកលៃលោក okay លៃលោក អូលៃសិតលៃលោកអត់មានថា okay ចាំបងយកអីចឹងលៃលោកសិន okay អត់ទេព្រោះធម្មតាខ្ញុំជាមនុស្សស្មោះអញ្ចឹងពីច្រើនគឺអត់សូវឲ្យមាននារីនៅក្នុងវីដេអូឬក៏ដែលពាក់ព័ន្ធមួយយើងហ្មងពីច្រើនគឺយើងតែឯងតែម្ដងគឺជាឯករាជ្យហ៎ ស្មោះស្មោះប៉ិតណា អឺ មានអីបញ្ជាក់ថាខ្លួនឯងស្មោះ អាចថាពិតផងមិនពិតផងអញ្ចឹងណា ព្រោះឃើញឥឡូវឃើញមនុស្សស្រីវាច្រើនមនុស្សស្រីគឺគាត់ស្រឡាញ់បងច្រើនហើយលងស្រឡាញ់ហើយអ្នកខ្លះហៅសិតប្តីនៅលើ Facebook អានោះ មានទេបងអាហ្នឹងជាពាក្យចាំបារាមបង អូចាំបារាមហ៎ ពេលច្រើន fake account គេរបៀបដូចជា MMO អញ្ចឹងគេទៅ comment លេងអញ្ចឹងឯង អូចាអារម្មណ៍មិនដែរក្នុងអារម្មណ៍យើង ធម្មតាបងព្រោះដឹងថាអាហ្នឹងមិនមែនជាការពិតអញ្ចឹងយើងអត់មាន confidence ថាគេមកស្រឡាញ់ទេព្រោះយើងគឺត្រឹមជាមនុស្សម្នាក់ធម្មតាអញ្ចឹងបង អូធម្មតាសូមគេស្រឡាញ់ច្រើនបងមានអារម្មណ៍មិនធម្មតា okay ពេលដែលគេស្រឡាញ់ច្រើនពេកចឹងមាន affect ដល់ខ្លួនឯងថា okay យើងពិបាកនៅក្នុងការយកសង្សារឬក៏ហើសមនុស្សស្រីម្នាក់មកធ្វើជាដៃគូអនាគតយើង និយាយទៅខ្ញុំគិតថាដូចជាមិនពិបាកអីផងព្រោះអីពេលខ្លះទៅយើងនឹងថាពេលខ្លះអាចនឹងមានអ្នកស្គាល់យើងច្រើនឬក៏អ្នកដែលពេលខ្លះគាត់ចាប់អារម្មណ៍លើយើងអីចឹងប៉ុន្តែបងដឹងស្រាប់ហើយថាមនុស្សស្រីគឺទោះជាគាត់ស្រឡាញ់យើងប៉ុណ្ណាក៏ដោយក៏គាត់អត់មានឆានមកយើងឬក៏គាត់អត់មានត្រូវអារបៀបធ្វើអីអីតាក់ទិញចំណាប់អារម្មណ៍របស់យើងបានយ៉ាងច្រើនត្រឹម react story ឬក៏ react post អីចឹងទៅគឺធម្មតាមនុស្សស្រីគឺយើងដឹងហើយថាគាត់អត់អាចមកធ្វើអានឹងបានអីចឹងហើយក៏ទោះជាមានមិនក៏យើងអត់ដឹងដែរបើសិនជាយើងមើលទៅគាត់វិញឬក៏យើងទៅចូលទៅ flirt គាត់ឬក៏តាក់ទងមួយគាត់យើងដឹងថាអាចនឹងមានភាគរយទទួលបានគាត់អញ្ចឹងបងតែបើសិនជាសុកសុកគាត់ chat មកបងសុំស្រឡាញ់បងឯងខ្ញុំស្រឡាញ់បងឯងអត់មានទេបងមានប៉ុន្តែរបៀបថាដែលគាត់លក្ខណៈជា friend ដែលគាត់ស្រឡាញ់អីចឹងបង okay ឥឡូវចង់ដឹងពីបច្ចុប្បន្នណាបងរកឃើញមនុស្សស្រីដែលគាត់ស្រឡាញ់ សម្រាប់បច្ចុប្បន្នអ្នកដែលខ្ញុំស្រឡាញ់មានប៉ុន្តែបើសិនជាគិតថាវានឹង work ដែលវាដល់រយៈពេលណាក៏អត់ដឹងដែរ តើដឹងចោះយើងខ្លួនណាយើងអត់មានកម្រងថា okay យើងនឹងចូលទៅក្នុងជីវិតគេក្នុងពេលឆាប់ឆាប់អីអត់ទេ អឺនិយាយទៅយើងចូលស្រាប់បងគាត់ថាចូលក្នុងរយៈពេលណាយើងអត់ដឹង អូបងមកបង លឿនដែរ លឿន okay សុខឡាំខ្ញុំ អ៊ូតំណងណាមែន green tea តនតានចាអូយមិនគ្រាន់ឃើញពណ៌ណាក៏ដឹងថាឆ្ងាញ់ណាស់នេះមើលឡើងដុតហ្មងចា អានេះអានេះនំតំណងនេះ ណងបងហ្នឹងនំអីគេបងនំបាប៊ី បាប៊ី បាប៊ីនអូនំបាប៊ីននំបាប៊ីន បាប៊ីន អូតំណងណាមានអារម្មណ៍ថាប្លែកទេបងប្អូនខ្ញុំ ប្លែកប្លែក episode មុនគឺខ្ញុំញ៉ាំរបៀបដូចនំបងទាអញ្ចឹងតែនេះគឺនំបាប៊ីនគឺរបៀបវាប្លែកទេបងប្អូនប្លែកហ្មងនិយាយទៅមានម្ហូបប្លែកច្រើនមែនតើនៅក្នុងតនតានហើយអូ green tea ឥឡូវខ្ញុំភ្លក់សិនបែរភ្លក់សិនបង yeah yeah របៀបថាអានេះបងប្អូនទាំងគ្នាគ្រាន់តែឃើញពណ៌ហ្នឹងដឹងឯងត្រូវថារសជាតិមិនរសជាតិដិតហើយឆ្ងាញ់និយាយទៅរបៀបថាចេះអត់ផ្អែមពេកអត់នេះពេកគេគឺល្មមញ៉ាំហ្មង និយាយទៅគឺខ្ញុំអាចនិយាយបានថានេះគឺជារសជាតិ green tea yeah បងចុះសម្រាប់បងវិញ នេះខ្ញុំញ៉ាំទៅដឹងថាជារសជាតិសូកូឡាញ៉ាំរៀងយូរទៅបានដឹងថានៅខាងក្រោមបានដឹងថារៀងមានរសជាតិត្នោតនៅក្នុងហ្នឹង yeah បងឆ្ងាញ់ចង់ដឹងពីលបឡើងវិញបងពេលដែលបងស្រឡាញ់មនុស្សស្រីម្នាក់បងបញ្ចេញអារម្មណ៍បែបម៉េចហើយតើបងចូលបងបង្ហាញអារម្មណ៍ហ្នឹងតាមរយៈអីគេដែរ និយាយទៅនៅពេលធម្មតានៅពេលដែលយើងស្រឡាញ់មនុស្សម្នាក់ action របស់យើងគឺវាទង្វើយើងអាចធ្វើបានច្រើនសម្រាប់គេដូចគ្នាដូចពេលខ្លះអ្នកខ្លះនិយាយថាស្រឡាញ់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 ប៉ុន្តែ action សូន្យយើងច្បាស់លាស់មួយគេយើងអត់លេងសើចយើងជៀមឲ្យគេសប្បាយចិត្តឲ្យច្រើនហើយនឹងរបៀបជៀមកុំប្រកាត់កំហុសដែលធ្វើឲ្យគេអត់ feel safe ជាមួយយើងហ្នឹងឯង yeah បងខ្ញុំមានអារម្មណ៍ថាចេះការដែលយើងទទួលខុសត្រូវត្រូវអត់បងទទួលខុសត្រូវក្នុងជីវិតគេគឺសំខាន់មែនតើព្រោះ Yes. ធម្មតាមនុស្សស្រីពេលដែលមនុស្សប្រុសម្នាក់គាត់មានន័យថាមនុស្សស្រីពេលគេនៅមួយម៉ាក់ប៉ា ប៉ាគេតាំងពីទូចមកហើយអញ្ចឹងពេលដែលគេទៅនៅជាមួយនឹងយើងគេយកយើងជាដៃគូអនាគតមានន័យថាគេជ្រើសរើសយកយើងអញ្ចឹងជីវិតរបស់គេគឺគេពឹងផ្អែកមកលើយើងអញ្ចឹងក្នុងនាមយើងជាមនុស្សប្រុសយើងត្រូវតែ take care យើងឲ្យតម្លៃគេហើយជាពិសេសគឺយើងទទួលខុសត្រូវក្នុងជីវិតគេព្រោះខ្ញុំឃើញអ្នកខ្លះវិញគឺគាត់ស្រឡាញ់បែបគ្រាន់តែថាស្រឡាញ់អត់មានថាទំនួលខុសត្រូវឬក៏ពេលដែលមានបញ្ហាអីគឺគាត់ចាក់ចេញពីជីវិតគេហ្មងពីព្រោះក្តីសុខជីវិតរបស់គេគឺផ្ញើនៅលើយើងអញ្ចឹងស្រឡាញ់គេប្រកបដោយការទទួលខុសត្រូវ okay ឥឡូវចូលទៅដល់សំណួរបន្តទៀតបងចិត្តលេងបាល់ត្រូវអត់? Yes ចូលចិត្តចូលចិត្តខ្លាំង។ អូចូលចិត្តខ្លាំងហ៎ចុះពេលដែលបងលេងបាល់แล้วបងដែរចង់ឲ្យមនុស្សស្រីដែលបងស្រឡាញ់ទៅមើលបងនៅកន្លែងតារាងផ្ទាល់អត់? Okay និយាយទៅចំពោះការលេងបាល់ទូទៅខ្ញុំជឿថាអ្នកលេងបាល់ទាំងអស់មិនថាខ្ញុំមិនថាគេមិនថាអ្នកដែលលេងបាល់បាយបានឬក៏អ្នកដែលអាជីពទេខ្ញុំគាត់ថានៅពេលដែលយើងនៅក្នុងការប្រកួតយើងលេងបាល់ហ្នឹងនៅពេលដែលយើងមានមនុស្សស្រីដែលដែលយើងចង់ឲ្យគាត់ទៅមើលផ្ទាល់ហ្មងគាត់ទៅមើលណាគឺយើងមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងក៏ដូចជាមានទឹកចិត្តខ្លាំងមែនទែនអាចនិយាយបានថាទោះបីជាមាន fan នៅអ្នកមើលនឹង100នាក់ក៏អត់ស្មើមនុស្សស្រីដែលយើងចង់ឲ្យគាត់មើលផ្ទាល់នឹងម្នាក់ដែរនៅពេលដែលគាត់មើលផ្ទាល់ទៅគឺយើងមានទឹកចិត្តគឺយើងមានអារម្មណ៍ថាអូគេពងមើលយើងអញ្ចឹងយើងត្រូវ perform យើងត្រូវលេងឲ្យបានល្អយើងព្យាយាមអស់ពីខ្លួនយើងតែម្ដងអាហ្នឹងនៅពេលដែលមានមនុស្សដែលជា target របស់យើងមិនថាជាសង្សារយើងឬក៏ជាអ្នកដែលយើង crush on ទេនៅពេលដែលគាត់ទៅមើលផ្ទាល់គឺយើងមានអារម្មណ៍ព្យាយាមនឹងតស៊ូខ្លាំងហ្មងខ្ញុំហ៊ាននិយាយថាអញ្ចឹងហើយណាមួយនៅពេលដែលយើងមាន fan អីចឹងណាក៏យើងមានអារម្មណ៍ថាយើងសប្បាយចិត្តយើងរៀងមានតែមយើងអួតរបៀប teammate យើងឬក៏នៅក្នុងក្រុមអីចឹងទៅអាហ្នឹងអាហ្នឹងតាមដែលខ្ញុំគិតហើយក៏ខ្ញុំគិតថាអ្នកណាក៏ប្រាថ្នាដែរ។ មនុស្សស្រីខ្លះគាត់អត់ចូលចិត្តអារបៀបចូលចិត្តលេង ហ្នឹង បាល់ ហើយហ្នឹងហើយនិយាយទៅចំណុចហ្នឹងខ្ញុំខ្ញុំខ្ញុំជួបផ្ទាល់ដែរនៅពេលដែលយើងឲ្យគាត់ទៅមើលបាល់អីចឹងគឺគាត់អត់សូវចង់ទៅទេខ្ញុំយល់ហើយក៏យល់ពីទុក្ខលំបាករបស់គាត់ដែរទី1បើសិនជាយើងឲ្យគាត់ទៅមើលតែឯងមានន័យថាលេងបាល់ជាទូទៅវាអាចនឹងខ្ទង់2ម៉ោងអញ្ចឹងយើងសម័យមើលថាឲ្យគាត់នឹងអង្គុយនៅតារាងបាល់ម្នាក់ឯងហើយបើសិនជាពេលខ្លះគាត់អត់ចេះមើលបាល់ទៀតគឺគាត់អង្គុយមើលទៅរបៀបដូចដឹកគោមើលទូទស្សន៍ចឹងគាត់រៀងឯកាចឹងទៅហើយក៏ពេលខ្លះយើងបារម្ភខ្លាច ទាត់បាល់ត្រូវឬក៏អីចឹងហើយមួយទៀតនៅតាមតារាងបាល់ពេលច្រើនរៀងល្ងិតរៀងណាមួយពេលច្រើនគឺយប់អញ្ចឹងយើងគិតពីសុវត្ថិភាពរបស់គាត់ហើយពេលខ្លះក៏អាចមានមូសអីចឹងអាហ្នឹងបើយើងបារម្ភទៅវិញណា។ គេអាចញ៉ាំសិនបានក្អកក អត់អីអត់អីនិយាយទៅរៀងរៀងចូលតួ Yeah ចូលតួ ហ្នឹងហើយ។ តែបងឯងមានអារម្មណ៍ថាពេលដែលឃើញបងឯងនិយាយចឹងមានអារម្មណ៍ថាខ្ញុំចាប់អារម្មណ៍អ្នកលេងបាល់។ Okay និយាយទៅអ្នកលេងបាល់ពេលច្រើនស្មោះអ្នកលេងបាល់ពេលច្រើនស្មោះស្មោះមែនតើដំណងពួកអីពេលវេលាដែលការចំណាយពេលវេលាដែលកំសាន្តរបស់គេហ្នឹងគឺទៅលើបាល់ពេលច្រើនអញ្ចឹងហើយលេងបាល់អត់មានអីត្រូវខ្វល់ទេព្រោះសិតតែមនុស្សប្រុសវាអាចមនុស្សប្រុសហើយមនុស្សស្រីទៅញ៉ៃគ្នានៅតារាងបាល់ទេ។ ចុះលេងបាល់ទៅភ្លេចសង្សារទូរស័ព្ទចោលហ្នឹង? អឺហ្នឹងវាជារឿងវាជារឿងមួយទៀតបងប្អូនពេលខ្លះសង្សារពងលេងបាល់អញ្ចឹងណាហើយបុគ្គលខាងស្រីគាត់ខឹងដោយសារសង្សារបាន reply អាហ្នឹងក៏ចង់ផ្ដាំទៅបុគ្គលស្រីស្រីដែរពេលខ្លះត្រូវយល់ថាយើងពងលេងបាល់យើងអាចកាន់ទូរស័ព្ទបានទេវាអាចលេងបាល់លេងបាល់រត់ទៅចុចទូរស័ព្ទបានទេអាហ្នឹងយើងត្រូវយោគយល់អាហ្នឹងជាជាការសំណូមពរ។ ចង់ប្រាប់ថាអ្នកលេងបាល់បោកតបាល់លេថាបោកអូនត្រូវអត់ត្រូវអត់? អត់បោកទេតត់ អត់តអូនទេណែហ្នឹង តត់បាល់អត់តអូនទេ អូតត់ តអូនចេញពីជីវិតរបស់គេ។ ចាចាំមិនថាបោកតបាល់ទេតែបងអត់បោកអូនទេ។ ហ្នឹងហើយហ្នឹងហើយ។ Okay មានអារម្មណ៍ថា space តែបងឯងមានអារម្មណ៍ថាបងឯងជាមនុស្សម្នាក់ដែល និយាយទៅល្អនិយាយទៅល្អល្អឲ្យយល់ពីគេច្រើន។ អូចាអញ្ចឹងវិញចា okay ល្អមែនតាខ្ញុំស្ដាប់មកគឺ take care សុទ្ធតែខ្លាចមនុស្សស្រីដែលគាត់ស្រឡាញ់មុខខំអីទៀតណាឃើញចំណុច ហ្នឹង ទូ ហើយ ៗ ហ្នឹងហើយអាហ្នឹងអាហ្នឹងជាការគិតរបស់ខ្ញុំ។ បងស្រឡាញ់មនុស្សស្រីម្នាក់តើចំណុចឬក៏កន្លែងណានៃមនុស្សស្រីដែលបងមានអារម្មណ៍ថាស្រឡាញ់ឲ្យដកចិត្តអត់រួច? បីយ៉ាងខ្លីៗមិនបាច់ មែនសិនតែ three បានទេបង? មុខ មុខ។ shape ហ្នឹងគឺរៀងហ្នឹងហើយរៀងរបស់គាត់មិនបាក់មើលពេកអីចឹងអត្តចរិតរបស់គាត់។ អត្តចរិតអត្តចរិតបែបម៉េច? របៀបថាគាត់មិនបាយស្លុយញ៉ៃញ៉ៃពេក មែនរបៀប មិន មែនរបៀប បាទអត់ទេអាហ្នឹងអត់អីទេ។ អត់អត់អីទេ។ ចាថាធម្មតាហ្នឹងជាការសប្បាយការហមហ្នឹងជាការសប្បាយរបស់យើងមិនដែរកុំឲ្យតែគាត់កាប់គ្នាបរហម៉ូតូអីចឹងទៅទួយកបាន។ អូយតំណងណាបង។ អូយមហូបច្រើនរបស់គេ។ អានេះអឺបុកល្ហុងបុកល្ហុងកណាមប្រៃយ៉ាបងហើយសម្រាប់អានេះវិញអីគេបងដូចជាបកាត្រាំទឹកត្រី គេ Yes ទឹកត្រី។ អានេះមាន់ចកាមាន់ចកាអូយឆ្ងាញ់ណាស់ជាតិហ្មងគេបងឥឡូវចាំខ្ញុំឥឡូវមកឲ្យធ្វើអីខ្ញុំធ្វើចិនរីឲ្យសូជូតឲ្យ និយាយទៅខ្ញុំអត់មានដៃហ្នឹង។ អូយចាំមិនថាស្នេហាធ្វើឲ្យមនុស្សពិការ ហ្នឹង ផ្អែម អត់លឺគេនិយាយច្រើន ទេបងនេះបង Yes. នារីហៃសូហ្នឹងឯហ្នឹងគេ pay ឲ្យគេត្រូវ take care ទៀតអឺអូនហត់ពេកហើយ okay បងបែរសាក់ញ៉ាំ ម្នាក់មុននេះអឺបុកល្ហុងខ្ញុំចូលចិត្តបុកល្ហុងខ្ញុំចូលចិត្តខ្លាំងហ្មងហើយឥឡូវគេកំពុង trending បុកល្ហុងអីទៀតអែម អឺឆ្ងាញ់ណាស់បងអើយរបៀបចាប់បងរសជាតិរបៀបអូយបាយសាក់ភ្លុកមកបាយភ្លុកតិចៗឆ្ងាញ់ហ្មងរបៀបដិតហើយវាជូរជូរឆ្ងាញ់មែនតើឆ្ងាញ់មើលលើក្តាមប្រៃហ៎ អឺ ក្តាមប្រៃវានេះស្រស់ហ្មងក្តាមប្រៃស្រស់ស្រស់ណាទៅដល់ក្តាមប្រៃនេះវាថាចេះបងវាអត់សូវវាអត់សូវធំក្លិនទេពេលនៅចិត្តមកឯង អូ អត់ទេគ្រាន់ញ៉ាំមកដល់វាធំក្លិនដល់ដាក់ក្តាមប្រៃមិនដែរធំក្លិនដូច channel ជឿហ៎ ត្រូវ តែគាត់ថាពេលនៅចិត្តមកវារងវាក្អូបពេលតែជួយមួយឆ្ងាញ់គ្រប់មុខចឹងនេះអត់ទៅហងមែនចា សុំញ៉ាំទាំងអស់មិននិយាយទៀតបានខ្ញុំអង្គុយញ៉ាំសុទ្ធ អូអត់ញ៉ាំផងមកចា នេះតំណងគ្រប់មុខអានេះក៏ឆ្ងាញ់ដែរហើយហឹរហឹរល្មមទៀតមិនហឹរខ្លាំងនៅពេលដែលយើងញ៉ាំទៅវាមានរសជាតិហឹរហ្មងហើយហើយឆ្ងាញ់ណាស់ខ្ញុំធានា ទៅទៅចង់ប្រាប់ថាតនតានហាងកាហ្វេមែនប៉ុន្តែមិនមែនមានត្រឹមតែកាហ្វេគឺមានច្រើនមែនតើមេនុយគឺម្ហូបឆ្ងាញ់ឆ្ងាញ់មានទាំងបុកល្ហុងមានទាំងម្ហូបផ្សេងផ្សេងទៀតហើយជាពិសេសគឺសម្រាប់ពេលព្រឹកអីក៏បងប្អូនទាំងគ្នាអាចញ៉ាំមួយកាទៀវបានដែរគឺមានទាំងអស់ហើយរសជាតិវិញគឺបែបថៃចង់សម្រាប់អ្នកដែលគាត់ចូលចិត្តបែបម្ហូបថៃថៃអីគឺត្រូវមែនតើជាមួយនឹងហាងតនតានហើយសម្រាប់ drink ក៏យើងមានទាំងអស់នៅក្នុងនោះទាំងអស់គ្នាមកចឹងអត់ពិបាកប្រាប់ថាបងប្អូនទាំងគ្នាទិញកាហ្វេហើយឬក៏ត្រូវទៅញ៉ាំអីខាងក្រៅអត់ទេគឺក្នុងនេះមានទាំងអស់មកស្រួលមែនតើ បងចូលដល់ជាមួយយើងវិញឃើញថាបងក៏ជាមនុស្សម្នាក់ចូលចិត្ត fashion ដែរអញ្ចឹងសម្រាប់មនុស្សស្រីដែលបងស្រឡាញ់បងចូលចិត្តមនុស្សស្រីដែរ fashion ដូចបងអញ្ចឹងអត់ហើយបើសិនជាបងចូលចិត្តមនុស្សស្រីដែល fashion អញ្ចឹងតើ style របៀបម៉េច នៅពេលដែលខ្ញុំស្រឡាញ់មនុស្សស្រីអីចឹងខ្ញុំអត់សូវ focus លើ outfit ការតែងខ្លួនរបស់គេប៉ុន្តែសុំឲ្យគាត់ចេះតែងខ្លួនខ្លួនឯងគឺយើងមិនបាច់ទៅនេះរឿងហ្នឹងឯងគាត់ថាដូចនិយាយចឹងគឺនៅពេលដែលគាត់ហួយមួយការស្លៀកពាក់ចឹងគឺគាត់កុំឲ្យវាពិបាកមើលខ្លាំងពេកនៅពេលដែលយើងស្រឡាញ់សង្សារយើងគឺយើងចង់ឲ្យសង្សារយើងក្លាយជាមនុស្សម្នាក់ដែលស្អាតជាងគេដែលអឺគេឃើញគេអឺថាអូយសង្សារស្អាតមែនអញ្ចឹងនៅពេលដែលគេនិយាយអញ្ចឹងក៏យើងសប្បាយចិត្តដែរអញ្ចឹងយើងជាម improve ឲ្យគាត់បានយើងជួយ update ឲ្យគាត់បានល្អដែរអញ្ចឹងនៅពេលដែលឃើញគាត់ outfit គាត់ខ្វះខាតឬគាត់ពេលខ្លះគាត់ពាក់អាហ្នឹងអត់ចូលគ្នាអញ្ចឹងក៏អាច recommend សម្រាប់គាត់ Yes យ៉ាខ្ញុំពេញចិត្តដូចគាត់និយាយមែនថាគាត់ត្រូវ improve ដៃគូរបស់យើងឧទាហរណ៍ឃើញអឺដៃគូរបស់យើងខ្វះខាតអត់សូវចេះតែងខ្លួនយើងត្រូវ improve អញ្ចឹងណាព្រោះអឺអ្នកខ្លះក៏គាត់អត់ចេះ improve របៀបថាគាត់ឃើញម្នាក់ហ្នឹងអត់ស្អាតគឺគាត់ដោះដៃចេញហ្មងឬអ្នកខ្លះគាត់ស្រឡាញ់បែបអញ្ចឹងយល់អត់បងប៉ុន្តែសម្រាប់បងមិនបងបានលើកឡើងអរគុណបងសម្រាប់បងបងបានលើកឡើងវិញទៅគឺខ្ញុំ appreciate ព្រោះថ្ងៃនេះបងគិតថាបងពិបាកហមឬតែបងស្រឡាញ់ like to find your right person ណា ពិបាកខ្ញុំហ៊ាននិយាយថាគឺពិបាកអឺនៅពេលដែលយើងចាស់ស្ដែងនៅពេលដែលយើងបន្ទាប់ពីយើងបែកបាក់ស្នេហាឬក៏យើង lost relationship មួយដែលយើងរំពឹងថាវានឹងល្អប៉ុន្តែចុងក្រោយគឺវា fail អញ្ចឹងទៅហើយយើងទៅរកថ្មីគឺពិបាកខ្លាំងមែនតើណាបងមានអ្នកខ្លះគាត់ស្រឡាញ់គ្នាអីហើយចុងក្រោយពីរឆ្នាំហើយក៏នៅតែនៅមួយគ្នាអត់បានអញ្ចឹងហើយរឿងនឹងមួយគឺខ្ញុំគាត់ថាពិបាកពិបាកខ្លាំងមែនតើជាចំណុចលំបាកជាងគេតែម្ដង Yes ចាំបានថាពេលដែលយើងអឺស្រឡាញ់គ្នាក៏យើងត្រូវមានន័យថាយើងត្រូវគិតឲ្យបានវែងឆ្ងាយព្រោះពេលដែលយើងបែកគ្នាទៅគឺយើងពិបាកមែនតើពិបាកអីពិបាកនៅក្នុងការរកដៃគូថ្មីរៀងៗខ្លួនព្រោះអនុស្សាវរីយ៍របស់មនុស្សពីរនាក់ដែលគាត់ស្រឡាញ់គ្នាគឺយើងសាងអនុស្សាវរីយ៍ច្រើនមែនតើតែមកតែយើងបានជាដៃគូអញ្ចឹងចឹងបើសិនជាយើងអាចថារឿងណាដែលអាចដោះលែងបានរឿងណាដែលអាចយើងអាចអធិស្ឋានគ្នាបានក៏អធិស្ឋានទៅព្រោះ yes ដើម្បីឲ្យស្នេហាយើងកាន់តែទៅមុខទៀតហើយបន្តដំណើរទៅកាន់អនាគត okay សម្រាប់សំណួរមួយទៀតបងនិយាយទៅមួយឯងមកគឺចង់ដឹងច្រើនតែហ្មងចង់ដឹងអឺអាសរសៃនោះវាតែងតែចង់ឲ្យមាត់នោះសួរ okay មួយឯងក៏ជាមនុស្សចិត្តរបៀប independent ទៅអត់បងចិត្តដើរលេងធ្វើការអីចឹងផ្សេងផ្សេងចង់សម្រាប់មនុស្សស្រីដែលបងស្រឡាញ់បងចិត្តមនុស្សស្រីដែល independent ដែរអត់ អឺខ្ញុំចូលចិត្តដូចគ្នាព្រោះអីនៅពេលដែលគាត់មានគោលការណ៍ជីវិតរបស់គាត់ឬក៏អាចថាគាត់មាន rule របស់គាត់មានភាពឯករាជ្យរបស់គាត់ហើយអឺខ្ញុំគាត់ថាគាត់ជាថែមមួយដែលល្អមានន័យថាគឺគាត់មានអឺគាត់មាន rule ក្នុងជីវិតរបស់គាត់ហើយអញ្ចឹងនៅពេលដែលគាត់មានយើងហើយអាចនឹងគ្រាន់តែគាត់កែប្រែ schedule នៅក្នុង rule របស់គាត់ចឹងទៅហើយក៏គាត់អាចនៅបន្តធ្វើអីសម្រាប់រឿងគាត់បាន business របស់គាត់ការងាររបស់គាត់ដើម្បីឲ្យគាត់ grow up ព្រោះនៅពេលដែលគាត់ grow up គាត់ជោគជ័យទៅយើងក៏សប្បាយចិត្តដូចគ្នាដែរហើយក៏នៅក្នុង relationship មួយហ្នឹងវាសប្បាយចិត្តឥឡូវឧទាហរណ៍ថាយើងស្រឡាញ់គ្នាដើរលេងមួយគ្នាសប្បាយចិត្តមួយគ្នាហើយប៉ុន្តែអត់មានលុយខាតពេលមានអារម្មណ៍ថាអត់ប្រយោជន៍ ខ្ញុំចង់ដឹងថាមនុស្សប្រុសយើងរបៀបថាវ័យណាឬក៏ situation ណាដែលគាត់គិតថាokay ម្នាក់ហ្នឹងហើយជាដៃគូអនាគតគាត់ហើយគាត់នឹងដឹកដៃម្នាក់ហ្នឹងទៅថ្ងៃអនាគតមួយគ្នាមានន័យថាដើរជាមួយគ្នាអញ្ចឹងណាគាត់ដល់នៅក្នុងវ័យណាដែរដែលគាត់ សម្រាប់ខ្ញុំតវ័យវាមិនសំខាន់ទេគឺសំខាន់ទៅលើសេដ្ឋកិច្ចរបស់បុគ្គលម្នាក់ផងផ្ទាល់គ្រួសារដែលគាត់ធូរធារខ្លាំងដែលម៉ាក់ប៉ាគាត់រៀបចំជីវិតឲ្យហើយអញ្ចឹងអាយុគឺអត់សំខាន់ទេនៅពេលដែលគាត់មានដៃគូហើយនៅពេលដែលគាត់អាចថាអ្នកខ្លះគាត់ភ្ជាប់ពាក្យតាំងមុនចប់ទី12ក៏មានដែរអាហ្នឹងគឺនៅពេលដែលគាត់មានជីវិតមួយដែលគាត់មានលំនឹងហើយមានលំនឹងហើយគឺរឿងហ្នឹងគឺគាត់អាចនឹងគិតលឿនលឿនជាងមនុស្សទូទៅឧទាហរណ៍ដូចខ្ញុំផ្ទាល់ខ្ញុំ20ហើយប៉ុន្តែសួរតែខ្ញុំគិតអត់គឺខ្ញុំអត់ទាន់គិតទេព្រោះអីគឺដោយសារខ្ញុំអត់ទាន់មានលំនឹងជីវិតខ្លួនឯងច្បាស់លាស់នៅពេលដែលយើងអត់ទាន់មានលំនឹងជីវិតខ្លួនឯងច្បាស់លាស់យើងទៅយកគេមកក៏វាអត់កើតដែរហើយក៏យើងអត់មានភាព confident ដែរនឹងទៅយកគេមកថាយើងនឹងចិញ្ចឹមគេនិយាយទៅគឺខ្ញុំអត់ទាន់គិតតែម្ដងនៅពេលដែលយើងមានការងារច្បាស់លាស់យើងមានចំណូលច្បាស់លាស់ដែលយើងគិតថានឹងស្ថិតដែលថេនៅក្នុងជីវិតយើងហើយយើងចាប់ផ្ដើមគិតគូរពីរឿងហ្នឹងហើយ គាត់គិតថាពេលណាពេលដែលអាចនាំកូនស្រីគេទៅជួបម្ដាយក្មេកអនាគតម្ដាយក្មេកអញ្ចឹងណា មិនយូរទេនៅពេលដែលយើងច្បាស់លាស់ប៉ុន្តែដូចឥឡូវខ្ញុំដូចប្រាប់មុនហ្នឹងអញ្ចឹងមានអ្នកយើងស្រឡាញ់ប៉ុន្តែបើសួរថាគិតវែងឆ្ងាយអីចឹងក៏វាមិនអត់តហ៊ាននិយាយអញ្ចឹងជាក់ស្ដែងអត់តដឹងដូចគ្នាប៉ុន្តែបើសិនជាគិតដែល plan ខ្ញុំដូចដែលខ្ញុំចង់បានហ្មងអាចនឹងខ្ទង់25ហ្នឹងនៅពេលដែលយើងចាស់ទៅនៅពេលដែលមកមានកូនមកកូនយើងធំយើងអាយុច្រើនខ្លាំងអញ្ចឹងហើយខ្ញុំគិតថាសម្រាប់មនុស្សប្រុសទូទៅខ្ទង់25 30ហ្នឹងជាពេលវេលាចន្លោះដែលអាយុមួយដែលល្អបំផុតហើយយើងអាចនឹងមានលំនឹងជីវិតច្បាស់លាស់អញ្ចឹងនៅក្នុងអាវ័យ20ដល់25នេះមិនតែខ្ញុំតលេខ្ញុំគិតថាមនុស្សប្រុសទាំងអស់គួរតែជាពេលវេលាមួយដែលយើងប្រឹងខ្លាំងមែនទែនសម្រាប់ជីវិតរបស់យើងតែម្ដងហើយបើសិនជាយើងអត់តមានដៃគូទេក៏មិនបាច់តន់ចាប់វាដែរអាហ្នឹងជាក្នុង mindset របស់ខ្ញុំព្រោះបើសិនជាយើងប្រឹងចាប់នារីនៅក្នុងវ័យហ្នឹងណាវាអាចនឹងចាប់បានហើយប៉ុន្តែគេនឹងអត់នៅមួយយើងថិតថេររហូតទេ ចង់ស្ដាប់ឲ្យហើយណាអនាគតកូនពិសាចាបងម៉ាក់បងអេវិនចាអនាគតបើសិនចង់ចូលមកត្រូវចាំសិនចាំសិនណាព្រោះឥឡូវគាត់អត់តន់គិតទេចាំគាត់មានលំនឹងតិចទៀតគាត់នឹងអាចគិតចឹងយើងអាចចាំសិនណាណោះព្រោះបើសិនជាជានិស្ស័យគឺយើងនឹងអាចធ្វើជាកូនពិសារបស់បងអេវិនបានចាស៊ូនស៊ូនចាពេលដែលគាត់ដល់វ័យមួយដែលគាត់មានទំនួលខុសត្រូវខ្លួនឯងហើយគឺ និយាយទៅគឺថាដល់មកផ្ទះដែរ បងអូនមក okay បងឥឡូវគឺយើងអស់សំណួរហើយប៉ុន្តែអត់ទាន់ចប់ទេនៅវគ្គលេងហ្គេមមួយទៀតអញ្ចឹងបាយបានត្រៀមខ្លួនហើយនៅត្រៀមខ្លួនក្នុងការឆ្លើយសំណួរនៅ តែខ្ញុំមកដល់គឺខ្ញុំរួចរាល់100% រួចហើយណាព្រោះមិញក៏ចាក់ហើយដែរត្រូវក៏ចាក់រិចចាក់គឺចាក់គល់ឥឡូវយើងត្រូវការចាក់បន្ថែមទៀតចាក់អត់ទាន់ឆ្អែតទេចង់ដងបន្ថែមទៀតឥឡូវមាន5សំណួរសម្រាប់សួរបង Okay, question ទី1 Okay, if you could have a meal with celebrity in the world, who would it be? ស្រីកំប៉ុក Like girl, yeah. Ariana Grande. Ariana. ហេតុអីហេតុអីបានជ្រើស Ariana Grande? ស្អាតស្អាតហើយខ្ញុំចូលចិត្តចម្រៀងនិយាយទៅស្អាតគឺមើលមកស្រឡាញ់មកឲ្យក្មេងទៀត Yeah, okay, ឥឡូវខ្ញុំធ្វើជា Ariana Grande បាយសាក់បាយសាក់ឃើញឧទាហរណ៍ខ្ញុំជា Ariana Grande យ៉ាខ្ញុំពងជាស៊ីហ្គារណាណា ដូចដូចដូច ដូចព្រោះបើចេញកំហុងប៉ុណ្ណឹងមិនដឹងថាព្រោះទៅ 100% Ah, to you, you need a girl, you put you. យំហើយសំណួរទី2 If you could meet one person from the past, who would it be? Like your past. សំ សំ ណា ណា សំណាខ្ញុំចង់ទៅជួបយាយខ្ញុំយាយខាងប៉ាពេលដែលគាត់អត់តន់ស្លាប់គាត់ថាបើគាត់ទៅ memory ខ្ញុំមួយយាយគឺអត់សូវមានច្រើនទេព្រោះដោយសារខ្ញុំមិនមែននៅមួយគាត់ផ្ទាល់ប៉ុន្តែអឺខ្ញុំ lost គាត់ហើយអញ្ចឹងហើយដែលខ្ញុំចង់ទៅបានគឺចង់ទៅជួបគាត់មានពេលវេលាមួយគាត់ទៀត ចាត់ទុកថាយាយគាត់កំពុងតែមើលមកយើងអញ្ចឹងណាអាចមានពាក្យអីនិយាយទៅកាន់គាត់ឥឡូវហ្នឹង ស្រាខ្ញុំផ្ទាល់ចង់ឲ្យគាត់អត់តន់ចែកឋាន and ចង់មានពេលវេលាច្រើនមួយគាត់បាននៅចិត្តគាត់បានគាត់និយាយដំបូងមានតែយើងស្ដាប់ ឲ្យបានច្រើនព្រោះទៅពេលដែលនៅចិត្តយាយអារម្មណ៍ពេលដែលនៅចិត្តយាយអញ្ចឹងគឺគាត់តែងតែនិយាយដំបូងមានផ្សេងផ្សេងគាត់និយាយប្រាប់យើងច្រើនដូចពេលខ្លះទៅគាត់ដូចឲ្យលុយយើងគឺជា memory មួយដែលល្អមែនតើហើយពេលយើងនៅក្មេងនៅពេលដែលគាត់បានឲ្យលុយយើងហើយគឺយើងសប្បាយចិត្តខ្លាំងណាស់ទោះ1000 2000 3000ក៏5000ក៏ដោយគឺលុយហ្នឹងគឺច្រើនខ្លាំងមែនតើសម្រាប់យើងបងព្រោះបើសិនជាគាត់អត់លួចទេគឺលុយហ្នឹងគឺអត់ដល់ដៃយើងទេប៉ាម៉ាក់យើងកាត់យកហើយ បង អញ្ចឹងគឺគាត់តែងតែលួចហើយខ្ញុំក៏ជឿថាចៅចៅវាច្រើនគឺ experience អាហ្នឹងដូចគ្នា គាត់ទៅចែកមែនបង គាត់ចូលចិត្តលួច គាត់ ឲ្យ គាត់ខ្ញុំទៅរៀនអីចឹងមកឲ្យលុយប៉ុន្តែគាត់នៅសួរថាមានលុយចាយនៅហើយគាត់ញុកកប៉ៅថាយកទៅអីចឹងខ្លាចឆៅឆាតបានទោះបីជាឥឡូវដូចម៉ាខ្ញុំចឹងឥឡូវគាត់រៀងវ័យប៉ុន្តែគាត់នៅតែមានន័យថាដកអារម្មណ៍មួយចៅចឹងក្តីស្រឡាញ់ពីមនុស្សក្តីស្រឡាញ់ពីយាយចំពោះចៅគឺមានច្រើនតែថាស្រឡាញ់កូនតែមួយតៅឯងស្រឡាញ់ចៅគឺមួយខាងហ្មង okay ឥឡូវចូលសំណួរទី3ប្រសិនបើជាបងត្រូវ propose សុំនារីណាមួយដែលបងចង់ទៅរៀបការជាមួយនៅក្រៅប្រទេសតើប្រទេសណាដែលបងចង់ទៅ ឧទាហរណ៍ដូចថតរូប pre wedding អីចឹងនៅអង្គរនៅអីគឺថាស្អាតជាងនៅក្រៅប្រទេសឆ្ងាយហើយក៏ if តាម plan ខ្ញុំគឺខ្ញុំនឹងសុំគាត់រៀបការឬក៏អីចឹងនៅសមុទ្រដូចនៅកោះរងកោះរងសន្លឹមអីចឹងគឺខ្ញុំគាត់ថាស្អាតជាងឆ្ងាយតែម្ដងវានៅក្នុងប្រទេសយើងហើយគឺយើងមិនបាច់ត្រូវចំណាយអីច្រើនខ្លាំងដែលយើងដើម្បីទៅលយឆាយយើងទៅដល់ក្រៅប្រទេសហើយទាំងដែលវាពិបាកខ្ញុំអត់ឃើញចំណេញអីសោះតែម្ដង អត់ទេចិត្តទេអនាគតកូនភាសាបងម៉ាក់ ដឹង បង ពេលណា ចា ដឹងពេលណាបាទព្រោះអត់តន់ហៅ អី ឃើញ ទេត្រៀមទៅសមុទ្រចាយើងធ្វើបែប enjoy enjoy ចាតិច okay ឥឡូវចូលដល់សំណួរទី4ប្រសិនបើជាកម្លាំងពិសេសបងចង់ធ្វើអីដើម្បីមនុស្សស្រីរបស់បងស្រឡាញ់ដោយរបៀបអត់ប្រើមាត់អត់ប្រើដៃប្រើអីទាំងអស់ណា បើសិនជាខ្ញុំមាន super power ឬក៏មានអាអាចជប់បានណាឧទាហរណ៍ថាលើមនុស្សដែលខ្ញុំស្រឡាញ់គឺចង់ឲ្យគាត់សនុកនិយាយទៅគឺគាត់មិនបាច់ធ្វើអីគឺសប្បាយចិត្តរបៀបគាត់ចង់ឡានជប់មក អូ ចង់បាននេះចង់ទៅដល់ ជប់ ចង់ទៅដល់ឌូបៃជប់ទៅហោះទៅដល់ហ្មងគឺនិយាយទៅគឺនាំគាត់ទៅតាមក្តីសម័យរបស់គាត់ព្រោះតែគាត់មានក្តីសម័យហើយគឺអាចជប់បានគ្រប់យ៉ាងហើយខ្ញុំគាត់ថាអត់មានខ្វះអីទៀតទេព្រោះដោយសារអីក្តីសុខគឺខ្ញុំអាចបំពេញបាន ស្រួលណាឃើញទេណាគេចង់ចង់ធ្វើដៃគូអនាគតបងបងអេវិនអីស្រួលណាបាច់ចាំបាច់ថតទេចង់ទៅផ្សារទិញហូបអីចាមកហូបលើតុហ្មងជប់បានចាចង់បានឡានបើទិញឡានទេគឺគេទៅផ្ទះគឺឡានដល់ផ្ទះហ្មង ហើយហើយ យ៉ាបងលយខ្ញុំចង់បានលំផចង់ដែរខ្ញុំចង់ឲ្យសុកសុកខ្ញុំអង្គុយចឹងទៅខ្ញុំចង់ទៅឌូបៃចឹងទៅដល់លៀម ព្រោះបើមានអាហ្នឹងហើយគឺអត់ខ្វះអីហ្មងយើងជប់បានជប់បានហ្នឹង តោះឥឡូវយើងចូលដល់សំណួរទី5សំណួរបិទគូតចុងក្រោយ okay រវាងបាល់រវាងទាត់បាល់ទាត់ណាហើយនិងមនុស្សស្រីតើបើឲ្យបងជ្រើសបងជ្រើសមួយណា យកបានតែមួយមែន Yes, only one. ខ្ញុំយកមនុស្សស្រីដែលខ្ញុំស្រឡាញ់ព្រោះអីបាល់ទាត់វាជា hobby មួយរបស់យើងជាកីឡាដែលយើងចូលចិត្តប៉ុន្តែខ្ញុំមិនមែនតែដេកអោបបាល់ទាត់ណាខ្ញុំដេកអោបមនុស្សដែលខ្ញុំស្រឡាញ់ហើយក៏ខ្ញុំស្រឡាញ់គាត់យើងជាដៃគូជីវិតមួយយើងប៉ុន្តែបើសិនជាអាច request គាត់បាននៅពេលដែលយើងស្រឡាញ់គាត់ហើយយើងសុំគាត់ទៅលេងបាល់ទៅវាមិនដែលគាត់ដល់ថ្នាក់ណាដែលគាត់អត់ឲ្យយើងទៅលេងបាល់ដើម្បីសុខភាពវាអត់អាហារតែម្ដងបើសិនជាអញ្ចឹងមែនក៏អាចនឹងមួយគ្នាបានដែរ Yes. អានេះខ្ញុំគិតចឹងតែបើសិនជាខ្ញុំយកបាល់ហើយគឺខ្ញុំ អត់បាល់ អ្នកឯងមួយជីវិតវាអត់កើតវាអត់កើត អត់បាល់ ហ្នឹងហើយ យកមនុស្សស្រីមុខមូលដូចបាល់ទេ ហេ មូលអត់ មានមូលទេបើសិនជាមុខមូលដូចបាល់ដូចជាមិនអាចទេព្រោះបាល់វាមូល ឥឡូវយើងស្រឡាញ់បាល់ចឹងចង់ឲ្យមនុស្សស្រីមូលដូចបាល់ទេចឹងទៅស្រួលអោប អត់អីអត់អី អោបឲ្យទាត់ទេokay បងឥឡូវការសួរសំណួរយើងក៏បានដល់ទីបញ្ចប់ហើយចុងក្រោយក៏ចង់ឲ្យបងនិយាយពីអត្ថន័យនៃក្តីស្រឡាញ់រវាងមនុស្សពីរនាក់ ក្តីស្រឡាញ់រវាងមនុស្សពីរនាក់គឺនៅពេលដែលមនុស្សដៃគូនឹងសង្ខានគាត់អាចបំពេញនៅពេលខ្វះខាតឲ្យគ្នាបំពេញនៅតម្រូវការឲ្យគ្នាហើយនឹងអាចបើសិនជាយើងមានស្នេហាយើងស្រឡាញ់គ្នាហើយយើងអត់មានក្តីបារម្ភពីគ្នាក៏វាមិនមែនស្នេហាព្រោះសូម្បីតែពេលខ្លះយើងស្រឡាញ់ទៅលើអ្វីមួយសូម្បីតែយើងស្រឡាញ់ទៅលើរបស់ក៏យើងបារម្ភពីវាដូចគ្នាអញ្ចឹងទ្រាំយើងស្រឡាញ់មនុស្សទៀតអញ្ចឹងបើសិនជាយើងខ្វះចំណុចទាំងអស់ហ្នឹង គឺខ្ញុំគាត់ថាហ្នឹងមិនមែនស្នេហាទេ ពិតជាក្បោះក្បាយមែនតើនិយាយទៅបងប្អូនទាំងគ្នាអាចរៀនពីមេរៀនជីវិតរបស់ special guest យើងសប្តាហ៍នេះបានអ្នកណាគេដែលគាត់សាវ៉ាអីគាត់អាចមើលអានេះបានគឺអាចថាអានេះគេស្បាប់ស្រូបទាញគឺស្រូបគាត់ទៅជាមនុស្សម្នាក់ថ្មីហ្មងចឹងនិយាយទៅបងប្អូនទាំងគ្នាគ្រាន់តែ like ហើយ share នៅវីដេអូមួយនេះនឹងទទួលបាន15% off ទៅអាចមកញ៉ាំពេលណាក៏បានដែរនិយាយទៅចំណេញទៀតមើលកម្មវិធីបានទទួលបានមេរៀនជីវិតច្រើនហើយគឺយើងបានទទួលនៅ voucher ទៀតហើយសម្រាប់បងប្អូនដែលគាត់ comment ពី lesson quote ពី special guest យើងថ្ងៃហ្នឹងនឹងទទួលបាន voucher free អាចមកញ៉ាំអាហារពីរនាក់បានទៅញ៉ាំអីក៏បានដែរគឺនៅក្នុងហាងតនតានថាឆ្ងាញ់ឆ្ងាញ់នៅហាងតនតានកាហ្វេនឹងរងចាំបងប្អូនទាំងអស់គ្នាOK បងមុននឹងគោរពលាចង់ឲ្យបងបងមានសមិទ្ធផលអីថ្មីសម្រាប់ជំរាបជូនដល់ទស្សនិកជនអត់? ណូសម្រាប់ឥឡូវនេះខ្ញុំនៅសល់មាន2 MV ដែរមានដូចជា MV របស់កនាងចិនណានរោត្តមហើយនិង MV របស់បងធីណាប៉ុន្តែអត់ទាន់ចេញទេហើយក៏ខ្ញុំអត់ដឹងថាពេលណាដែរព្រោះគ្រាន់តែថតហើយអីអញ្ចឹងអ្នកទាំងអស់នេះអាចចាំមើលបានហើយក៏ខ្ញុំមានរឿងបែបរឿង zombie មួយប៉ុន្តែក្នុងហ្នឹងខ្ញុំមិនមែនជាតួធំមីខ្លាំងទេប៉ុន្តែអ្នកទាំងអស់នេះចាំមើលបាន yes. Yes, OK បងប្អូនទាំងគ្នាកុំភ្លេចរងចាំតាមដានទស្សនានៅសមិទ្ធផលថ្មីរបស់បង Evin ហើយកុំភ្លេចទៅ follow TikTok របស់គាត់ក៏ដូចជា Instagram របស់គាត់ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីក៏ដូចជាសកម្មភាពថ្មីថ្មីពីបង Evin ផ្ទាល់បងអរគុណច្រើន OK ចុងក្រោយអរគុណបងដូចគ្នាអរគុណសម្រាប់ការផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីមនុស្សដែលខ្ញុំស្រឡាញ់ហើយបើសិនជាមានកំហុសខុសឆ្គងកើតឡើងត្រង់ណាមួយសូមខន្តីអភ័យទោសចាអរគុណជួបគ្នានៅepisode បន្តទៀតចាអរគុណ bye bye.